សំបីតែអាមេរិកក៏ស្គាល់ក្រចៅរបស់ជនជាតិថៃដែរដែលពូកែរំអួយដូចកូនក្មេងដូចក្មេងតូចជាពិសេសនោះគឺពូកែប្រើល្បិចខិលខូចនេះតែម្ដងនៅពេលនេះអាមេរិកជំរុញឲ្យថៃគោរពនៅកិច្ចព្រមព្រៀងសន្តិភាពជាមួយនឹងកម្ពុជាឆ្នេះ Stand Up គ្រីជផេក Stand Up News នឹងធ្វើការលំអិតព្រំនេះសហរដ្ឋអាមេរិកមន្ត្រីជាន់ខ្ពស់ម្នាក់របស់រដ្ឋាភិបាលសហរដ្ឋអាមេរិកបាននិយាយនៅក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះដោយសារតែមិនត្រូវបានអនុញ្ញាតឲ្យនិយាយជាសាធារណៈដោយលោកបានលើកឡើងថាលោកដូណាល់ត្រាំបដិញ្ញាចិត្តចំពោះការបញ្ឈប់នៅអំពើហិង្សាជាបន្តបន្ទាប់ហើយរំពឹងថារដ្ឋាភិបាលកម្ពុជានិងថៃនឹងគោរពយ៉ាងពេញលេញនៅការបដិញ្ញាចិត្តរបស់ពួកគេក្នុងការបញ្ចប់ជម្លោះនិងការគោរពកិច្ចព្រមព្រៀងសន្តិភាពដែលបានចុះហត្ថលេខាពីប៉ុន្មានសប្តាហ៍មុននេះបើជុំទៅតាមកាសែត The Washington Post បានធ្វើការរាយការណ៍ដោយដកស្រង់សម្ដីអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកថាសហរដ្ឋអាមេរិកនៅតែរក្សាចំហយ៉ាងរឹងមាំនៅក្នុងបំណងប្រាថ្នារបស់ខ្លួនចង់ឃើញប្រទេសជិតខាងទាំងពីរខាងលើនេះចាត់វិធានការសម្រាប់សន្តិភាពរយៈពេលវែងនិងគោរពកិច្ចព្រមព្រៀងជាមួយនឹងគ្នាគួរឲ្យកត់សម្គាល់ផងដែរថាកាលពីម្សិលមិញនេះនាយករដ្ឋមន្ត្រីថៃដែលដឹកនាំដោយលោកអនុទីនបានប្រកាសបញ្ឈប់សន្តិភាពទាំងស្រុងជាមួយនឹងកម្ពុជានិងបានលុបចោលកិច្ចព្រមព្រៀងនានាដែលមានលោកដូណាល់ត្រាំជាសាក្សីនិងម្ចាស់ហត្ថលេខីទទួលស្គាល់កិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជានិងថៃការប្រកាសលុបចោលរបស់ថៃធ្វើឡើងដោយរំលឹកហេតុផលថាទានខ្លួនបានជន់មីននៅខេត្តស៊ីសាកេនហើយការលុបចោលនៅកិច្ចព្រមព្រៀងសន្តិភាពនេះគឺការលុបចោលដោយឯកតោភាគីទៀតការធ្វើបែបនេះហាក់បីដូចជាមើលស្រាលមហាអំណាចសហរដ្ឋអាមេរិកគឺលោកដូណាល់ត្រាំតែម្ដងបានចុះព័ត៌មានដែលយើងខ្ញុំបានលើកឡើងនេះក៏សូមបញ្ចប់មានការខុសឆ្គងសូមអធិស្ឋាន